មេដឹកនាំបណ្ដាញរកស៊ីកាប់ឈើខុសច្បាប់និងកំពុងរងនៅទណ្ឌកម្មពីសហរដ្ឋអាមេរិកគឺអុកញ៉ាទ្រីភិបត្រូវបានព្រះមហាក្សត្រចេញព្រះរាជក្រឹត្យត្រាស់បង្គាប់ផ្ដល់ក្រមងារជាលោកអ្នកអុកញ៉ាក្រោយពីបានក្លាយជាទីប្រឹក្សាផ្ទាល់របស់លោកហ៊ុនសែនមានឋានៈស្មើនឹងទេសរដ្ឋមន្ត្រីបានជាង1ខែកន្លងមកកាលពីថ្ងៃទី10ខែឧសភាព្រះមហាក្សត្របានចេញព្រះរាជក្រឹត្យត្រាស់បង្គាប់ផ្ដល់ក្រមងារលោកអ្នកអុកញ៉ាដល់អគ្គនាយកក្រុមហ៊ុនទ្រីភិបគ្រុបគឺអុកញ៉ាទ្រីភិបតាមការទូតថ្វាយរបស់លោកនាយករដ្ឋមន្ត្រីតពុយថ្មីហ៊ុនម៉ាណែតទៅកាន់ព្រះមហាក្សត្រការដំឡើងក្រមងារលោកអ្នកអុកញ៉ាឲ្យលោកទ្រីភិបនេះធ្វើឡើងក្រោយពីប្រធានព្រឹទ្ធសភាលោកហ៊ុនសែនបានតែងតាំងលោកទ្រីភិបជាទីប្រឹក្សាផ្ទាល់ខ្លួនដែលមានឋានៈស្មើទេសរដ្ឋមន្ត្រីកាលពីថ្ងៃទី6ខែមេសាពាក់ព័ន្ធទៅនឹងការដំឡើងក្រមងារលោកទ្រីភិបតាមការស្នើសុំរបស់លោកហ៊ុនម៉ាណែតនេះបានធ្វើឲ្យមហាជនអ្នកលេងបណ្ដាញសង្គមបានលើកឡើងថាការកាប់ឈើច្រើនចម្រើនសេដ្ឋកិច្ចក្រមសកម្មជនបរិស្ថានបាននាំគ្នាសំណូមពរឲ្យមានការផ្ដល់ងារបន្ថែមទៀតដល់លោកទ្រីភិបដោយដាក់ឈ្មោះថារុក្ខបណ្ឌិតរីឯអ្នកលេងបណ្ដាញសង្គម Facebook ខ្លះទៀតលើកឡើងថារដ្ឋាភិបាលមិនគួរយកអក្រិតជនឈ្មោះរកស៊ីទុច្ចរិតនិងអ្នកបំផ្លាញសម្បត្តិជាតិមកកាន់តំណែងក្នុងជួររដ្ឋាភិបាលទេរដ្ឋាភិបាលមិនគួរលើកទឹកចិត្តដោយផ្ដល់ក្រមងារដែលជាកិត្តិយសខ្ពស់ខ្ពស់នេះទៅដល់ឈ្មួញដែលរកស៊ីទុច្ចរិតនោះទេព្រោះការធ្វើដូច្នេះគឺស្មើនឹងការប្រមូលក្រុមអក្រិតជនឬលើកទឹកចិត្តឲ្យក្រុមអក្រិតជនប្រព្រឹត្តបទល្មើសកាន់តែខ្លាំងដូច្នោះដែរក្រៅពីទទួលក្រមងារជាលោកអ្នកអុកញ៉ាកាលពីថ្ងៃទី6ខែមេសាឆ្នាំ2024លោកហ៊ុនសែនក៏បានចុះហត្ថលេខាលើព្រះរាជក្រឹត្យមួយក្នុងនាមជាប្រមុខរដ្ឋស្ដីទីតែងតាំងនិងផ្ដល់ឋានៈដល់មេអក្រិតជនព្រៃឈើដែលគេនិយមហៅថាស្ដេចក្រញូងទ្រីភិបជាទីប្រឹក្សាមានឋានៈស្មើនឹងទេសរដ្ឋមន្ត្រីក្រោយឡើងកាន់តំណែងជាប្រធានព្រឹទ្ធសភាបាន2ថ្ងៃសម្រាប់ព្រឹទ្ធសភាអាណត្តិថ្មីនេះលោកទ្រីភិបមានក្រុមហ៊ុនចំនួន21ដែលបានចុះបញ្ជីនៅបង្ហាញជាសាធារណៈនៅចំនួនក្រុមហ៊ុន14ទទួលបានដីសម្បត្តិសេដ្ឋកិច្ចពីរដ្ឋាភិបាលមានផ្ទៃដីសរុប 60,000 ហិកតានិងតំបន់សេដ្ឋកិច្ចពិសេសចំនួន2នៅអូយ៉ាដាវខេត្តរតនគិរីជាប់ព្រំដែនវៀតណាមនិងមួយទៀតនៅឯស្រុកវិលវែងខេត្តពោធិ៍សាត់ជាប់ព្រំដែនថៃរីឯនាយករដ្ឋមន្ត្រីលោកហ៊ុនម៉ាណែតបានតែងតាំងកូនប្រុសរបស់អុកញ៉ាទ្រីភិបឈ្មោះអុកញ៉ាទ្រីដាលុចជាអគ្គលេខាធិការរងនៃគណៈកម្មាធិការវិទ្យុកម្ពុជានៃក្រមប្រឹក្សាអភិវឌ្ឍកម្ពុជានិងជាទីប្រឹក្សាលោកសុនចន្ទថុលឧបនាយករដ្ឋមន្ត្រីជាអនុប្រធានទី1ក្រមប្រឹក្សាអភិវឌ្ឍកម្ពុជា CDC តំណាងរាជគណៈបក្សប្រជាជនលោកអ៊ុំសំអាតបានប្រាប់សារព័ត៌មាន The Cambodia Daily នៅថ្ងៃនេះថាការតែងតាំងអុកញ៉ាទ្រីភិបជាលោកអ្នកអុកញ៉ានិងអុកញ៉ាផ្សេងទៀតគឺជារឿងមិនត្រឹមត្រូវទេព្រោះអុកញ៉ាទាំងអស់នោះប្រព្រឹត្តនៅទង្វើឧក្រិដ្ឋច្រើនណាស់ជាពិសេសការរកស៊ីខុសច្បាប់កាលពីថ្ងៃទី12ខែមេសាព្រះមហាក្សត្របានចេញព្រះរាជក្រឹត្យផ្ដល់ក្រមងារលោកអ្នកអុកញ៉ាដល់បុគ្គលចំនួន6ដូចជាប្រធានសមាគមអុកញ៉ាកម្ពុជាលោកលីយ៉ុងផាត់និងថៅកែក្រុមហ៊ុន OCIC លោកអុកញ៉ាពុងឃីវសៃជាដើមបូករួមទាំងអុកញ៉ាទ្រីភិបផងនោះដែលមានក្រមងារលោកអ្នកអុកញ៉ាកើនដល់7រូបហើយយោងតាមព្រះរាជក្រឹត្យក្រមងារអុកញ៉ាបានបញ្ជាក់ថាអ្នកដែលទទួលបានក្រមងារអុកញ៉ាត្រូវតែជាអ្នកដែលប្រកបរបររកស៊ីស្របច្បាប់គ្មានទោសមកឆឹមឬទោសក្រិតមានកិរិយាមារយាទថ្លៃថ្នូរល្អមានប្រវត្តិរូបច្បាស់លាស់ចំណែកការផ្ដល់ក្រមងារអុកញ៉ាតាមលំដាប់ថ្នាក់ណាមួយអាស្រ័យទៅលើទំហំនៃការចូលរួមជាមួយជាតិនិងស្នាដៃពិសេសជូនជាតិជាដើមកាលពីចុងឆ្នាំ2019ក្រសួងរដ្ឋាភិបាលជាតិសហរដ្ឋអាមេរិកបានសម្រេចដាក់ទណ្ឌកម្មបកករៀបរៀងគតុបទ្របសម្បត្តិរបស់អង្គការទ្រីភិបប្រំទាំងក្រុមហ៊ុនដែលលោកគ្រប់គ្រងចំនួន11ក្រុមហ៊ុនក្រសួងរដ្ឋាភិបាលជារបស់អាមេរិកយល់ឃើញថាលោកទ្រីភិបបានប្រើប្រាស់នៅខ្សែបណ្ដាញដ៏សម្បើមរបស់លោកនៅកម្ពុជាដើម្បីបង្កើតអាជីវកម្មកាប់ឈើទ្រង់ទ្រីធំដែលបានពឹងផ្អែកទៅលើអង្គើស៊ុំក្រលុំជាមួយនឹងមន្ត្រីរដ្ឋាភិបាលនិងទទួលបាននូវកិច្ចគាំពារពីរដ្ឋាភិបាលនិងមន្ត្រីយោធាដើម្បីដឹកជញ្ជូនទំនិញខុសច្បាប់របស់លោកលោកទ្រីភិបក៏បានប្រើប្រាស់បណ្ដាញយោធាដើម្បីឲ្យលោកអាចធ្វើសកម្មភាពដឹកជញ្ជូនឈើហូបយកទៅលក់ឲ្យប្រទេសវៀតណាមចិនអឺរ៉ុបនិងរុស្ស៊ីជាដើម។